សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាអតីតមន្ត្រីជាន់ខ្ពស់បកប្រឆាំងពីអ្នកអើកូនបានដាក់ពាក្យជាផ្លូវការទៅក្រសួងមហាផ្ទៃស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញប្រជាធិបតេយ្យនៅកម្ពុជាដំក្បាលចុះក្នុងរយៈពេល10ឆ្នាំចុងក្រោយហើយបានក្លាយជារបបផ្ដាច់ការប៉ូលីសខេត្តបាត់ដំបងបន្តគម្រាមកំហែងសកម្មជនបកប្រឆាំងកាន់តែខ្លាំងដោយចោទថាប្រមូលផ្ដុំគ្នាជាក្រុមខុសច្បាប់លោកហ៊ុនសែនស្នើកម្មកករកុំឲ្យដាក់បន្ទុកលើថកែរោងចក្ររឿងបើកប្រាក់អតីតភាពការងាររួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបានលោកនេនជាទីមេត្រីអតីតមន្ត្រីដែលស្និទ្ធនឹងលោកសំរងស៊ីពីអ្នកអើកូនដែលជាអតីតតំណាងរាជគណៈបកសង្គ្រោះជាតិបានសម្រេចដាក់ពាក្យជាផ្លូវការទៅក្រសួងមហាផ្ទៃដើម្បីស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញក៏ប៉ុន្តែមិនបានបង្ហាញចំហថាតើគណៈបកណាមួយដែលពួកគេគ្រប់គ្រងក្រោយពីបានសិទ្ធិធ្វើនយោបាយឡើងវិញនោះឡើយមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងដទីទៀតបានអះអាងថារហូតមកដល់ពេលនេះមានមន្ត្រីជាន់ខ្ពស់គណៈបកមិនដល់ 5% ទេដែលបានសុខចិត្តចាក់ចេញពីគណៈតាមការអូសទាញរបស់របបក្រុងភ្នំពេញពីរដ្ឋធានី Washington លោកហេងរស្មីរាយការណ៍ព័ត៌មាននេះលោកគង្គមអតីតប្រធានគណៈបកសំរងស៊ីព្រមទាំងកូនប្រុសរបស់លោកឈ្មោះគង់បូរ៉ានៅថ្ងៃពុធទី9ខែមករានេះបានសម្រេចព្រមព្រំគ្នាដាក់ពាក្យជាផ្លូវការទៅក្រសួងមហាផ្ទៃដើម្បីបើកផ្លូវឲ្យពួកគេទាំងពីរមានសិទ្ធិធ្វើនយោបាយឡើងវិញក្នុងខណៈពេលដែលកូនប្រុសម្នាក់ទៀតដែលជាអតីតអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិគឺលោកគង់សុភាដែលកំពុងភៀសខ្លួននៅឯបរទេសបានប្រកាសគាំទ្រគណៈបកប្រឆាំងមិនសមសិទ្ធិធ្វើនយោបាយទេលោកគង់បារាប្រាប់អាស៊ីសេរីថាក្រសួងមហាផ្ទៃបានទទួលពាក្យស្នើសុំសិទ្ធិធ្វើនយោបាយរបស់លោកឡើងវិញហើយតែលោកមិនបានបញ្ជាក់ថាក្រោយពីបានសិទ្ធិធ្វើនយោបាយឡើងវិញនោះគណៈបកនយោបាយណាមួយដែលលោកនឹងគាំទ្រនៅពេលក្រោយទេក៏ប៉ុន្តែលោកគង់គំបានប្រកាសរួចហើយថានឹងធ្វើជាទីប្រឹក្សាជាន់ខ្ពស់គណៈបកឆន្ទៈខ្មែរលោកគង់បូរ៉ាបានអះអាងថាដោយសារតែលោកមិនចង់នៅក្រៅឆាកនយោបាយបានជាលោកសម្រេចចិត្តតាមការអូសទាញពីរបបក្រុងភ្នំពេញខ្ញុំមិនអាចនៅក្រៅចិត្តបាត់ដោយពីការសំសិទ្ធធ្វើនយោបាយឡើងវិញទេព្រោះវាជាឱកាសតែមួយគត់សម្រាប់ការស្នើសុំសិទ្ធិធ្វើនយោបាយសម្រាប់អ្នកនយោបាយជាប់បម្រាមទាំង118នាក់នៃគណៈបកអតីតសង្គ្រោះជាតិហើយខ្ញុំចាប់អារម្មណ៍ជាមួយនឹងការសំសិទ្ធនយោបាយហើយខ្ញុំមិនទាន់ចាប់អារម្មណ៍នឹងការចូលរួមជាមួយនឹងគណៈបកនយោបាយណាផ្សេងទៀតនៅឡើយទេនៅមុនការបោះឆ្នោតឆ្នាំ2022និង23បាទលោកគង់គំមានកូនប្រុស3នាក់ដែលសុទ្ធសឹងតែជាអ្នកនយោបាយគឺលោកគង់សុភានិងលោកគង់បូរ៉ាអតីតអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិហើយកូនប្រុសម្នាក់ទៀតគង់ម៉ូនីកាជាប្រធានគណៈបកឆន្ទៈខ្មែររហូតមកដល់សប្តាហ៍នេះអតីតអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិលោកគង់សុភានៅតែគាំទ្រនយោបាយរបស់លោកសំរងស៊ីមានប្រសាសន៍ប្រាប់អាស៊ីសេរីតាមបណ្ដាញសង្គម Facebook លោកគង់សុភាបានបញ្ជាក់ចំហថាលោកមិនបានដាក់ពាក្យទេពីព្រោះលោកគោរពសិទ្ធិឆន្ទៈម្ចាស់ឆ្នោតដែលបានបោះឆ្នោតឲ្យរូបលោកជាអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកបានបញ្ជាក់ថាលោកនិងគណៈបករបស់លោកគ្មានកំហុសទេហើយអ្នកដែលមានកំហុស
គឺតឡាការតេឡេដែលបានរំលាយគណៈបកសង្គ្រោះជាតិដោយគ្មានហេតុផលរហូតមកដល់សប្តាហ៍ថ្ងៃនេះអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានបញ្ជាក់ថារហូតមកដល់ពេលនេះមានមន្ត្រីជាន់ខ្ពស់គណៈបកប្រមាណមិនដល់ 5% តែប៉ុណ្ណោះក្នុងចំណោម118នាក់ដែលបានដាក់ពាក្យស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញលោកអេងឆៃអៀងបានបញ្ជាក់ថាអ្នកនយោបាយណាដែលដើរផ្ទុយពីឆន្ទៈរបស់ប្រជាពលរដ្ឋទុកឲ្យប្រជាពលរដ្ឋជាអ្នកវិនិច្ឆ័យចោះពីព័ត៌មាននឹងពីជាសិទ្ធិបុគ្គលប៉ុន្តែគេថាក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំបកប្រជាពលរដ្ឋខ្ញុំសូមពីនេះឲ្យថ្នាក់ដឹកនាំជាតិអរជាគោរពនៅឆន្ទៈរបស់ប្រជាពលរដ្ឋបាទពោប្រជាពលរដ្ឋផ្ដល់សេចក្ដីសុខចិត្តឲ្យយើងគឺលោកជាជាថាយើងជាអ្នកដែលស្គាល់ត្រង់ជាមួយនឹងគាត់បាទអ្នកវិភាគនយោបាយលោកកឹមសុខបានបញ្ជាក់ថាលោកគង់គំដោយសារតែលោកគ្មានជំរឿននឹងខ្លាចបាត់បង់ទ្រព្យសម្បត្តិទើបសម្រេចដើរតាមបន្ទាត់នយោបាយរបស់លោកហ៊ុនសែនដែលបានគូសវាឲ្យដើរព្រះករណាសម្ដេចព្រះបរមនាថនរោត្តមសីហមុនីកាលពីថ្ងៃទី2ខែមករាឆ្នាំ2019ទ្រង់បានឡាយប្រហោះលេខាលើច្បាប់ស្ដីពីគណៈបកនយោបាយមាត្រាទី45ថ្មីស្ទួន1និងប្រកាសដាក់ឲ្យប្រើប្រាស់ជាផ្លូវការសេចក្តីស្នើច្បាប់នេះបានបន្ថែមនៅវគ្គយខណ្ឌមួយថ្មីក្នុងមាត្រាទី45ថ្មីស្ទួន1ដោយបានចែងថាបុគ្គលដែលត្រូវបានតុលាការសម្រេចហាមឃាត់ឬធ្វើសកម្មភាពនយោបាយមិនអាចបង្កើតគណៈបកនយោបាយឬចូលរួមនៅក្នុងគណៈបកនយោបាយណាមួយឬឈរឈ្មោះឲ្យគេបោះឆ្នោតឬធ្វើសកម្មភាពណាមួយគាំទ្រឬប្រឆាំងគណៈបកនយោបាយណាមួយបានឡើយខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទពីខេត្តបាត់ដំបងឯនោះវិញប៉ូលីសនៅខេត្តនេះជាច្រើនអ្នកបន្តគំរាមកំហែងមន្ត្រីបកប្រឆាំងប្រចាំស្រុករុក្ខគិរីនិងស្រុកសំឡូតជាថ្មីទៀតដោយសារតែមន្ត្រីបកប្រឆាំងប្រមូលផ្ដុំគ្នាពង្រឹងសាមគ្គីភាពនិងគាំទ្រលោកសំរងស៊ីវិលចូលស្រុកវិញមន្ត្រីសង្គមស៊ីវិលចាត់ទុកទង្វើរបស់សមាជិកនេះថាជាការរឹតបន្តឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់ពលរដ្ឋហើយថាជាអំពើខុសច្បាប់ពីខាងអាជ្ញាធរលោកសេចបណ្ឌិតមានសេចក្តីរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington មន្ត្រីគណៈបកប្រឆាំងខាត់បាត់ដំបងនៅតែប្រកាន់ចំហថាបើទោះបីជាសមត្ថកិច្ចគម្រាមកំហែងមកលើពួកគាត់យ៉ាងនេះក្តីក៏ពួកគាត់នៅតែមិនបោះបង់ចោលការជួបជុំគ្នានោះទេព្រោះពួកគាត់យល់ថាការជួបជុំគ្នាគឺជាសិទ្ធិក្នុងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋដែលមានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញអនុប្រធានគណៈបកសង្គ្រោះជាតិប្រចាំស្រុកសំឡូតដែលរបបលហ៊ុនសែនរំលាយចោលលោកលីសារុនថ្លែងប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី9មករាថារូបលោកនិងអតីតមេឃុំសំឡូតគណៈបកប្រឆាំងលោកគិតសុកនីបានចូលខ្លួនបំភ្លឺនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសំឡូតកាលពីព្រឹកថ្ងៃទី9មករាលោកបន្តថានៃប៉ុស្តិ៍នគរបាលសំឡូតទទូចឲ្យលោកឈប់ជួបជុំគ្នាថ្លែងសារគាំទ្រគណៈបកសង្គ្រោះជាតិបន្តទៀតគេហាមថាកុំឲ្យគេនិយាយក្រៅយើងអញ្ចឹងតាមរឿងណាដល់អញ្ចឹងណាព្រោះយើងដើរនិយាយតអញ្ចឹងគេមិនរំមិនដែរណាបរំក្រៃលោកវិញថាជាទីមអីអញ្ចឹងព្រោះយើងវារំមកឃើញថាការគៀវសកលហ្នឹងវាមិនសូវមានភាពយុតិធម៌ចឹងណាថាកម្លាំងអ្នកផ្សេងហ្នឹងចឹងណាមានបញ្ហាដែរទាំងហ្នឹងគេអញ្ចឹងគេថាទុកបីមិនគាត់នៅតែល្អជាប់អញ្ចឹងណាចំណែកនៅឯស្រុករុក្ខគិរីឯនោះវិញមិនត្រឹមតែប៉ូលីសនោះទេដែលខ្វល់ខ្វាយអំពីសកម្មភាពរបស់មន្ត្រីគណបកប្រឆាំងនោះសូម្បីតែអាជ្ញាធរមូលដ្ឋានក៏បានអមដំណើរសមត្ថកិច្ចទៅដល់ផ្ទះមន្ត្រីគណបកប្រឆាំងដែរអតីតជំទប់ទី2ឃុំស្តុកប្រវឹកគណបកសង្គ្រោះជាតិលោកប្រាក់ឈូនអះអាងថាប៉ូលីសនៃអធិការនគរបាលស្រុករុក្ខគិរីចំនួន4នាក់ដែលមានកំភ្លើងមួយដើមនិងមេភូមិទួលកគីម្នាក់ផងបានទៅគម្រាមកំហែងលោកដល់ផ្ទះម្ដងទៀតកាលពីព្រឹកថ្ងៃទី9មករា
អតីតមន្ត្រីយោធាយុទ្ធភូមិភាគទី5រូបនេះបន្ថែមទៀតថាប៉ូលីសមិនអោយលោកជួបជុំគ្នាជាក្រុមនោះឡើយទោះបីជាក្នុងរូបភាពណាក៏ដោយក្រោមហេតុផលថាលោកធ្វើខុសច្បាប់ហើយថាបើលោកមិនផ្អាកសកម្មភាពនេះទេប៉ូលីសនឹងមានវិធានការជាថ្មីទៀតមកលើរូបគាត់ជាមិនខានអ្នកគាត់មកអូនគាត់គឺចោតប្រកាសថាខ្ញុំប្រមូលមនុស្សជំអានេះជាយុទ្ធសាស្ត្ររបស់សមត្ថកិច្ចដែលគេរៀបគម្រោងខ្ញុំដឹងតាំងពីថ្ងៃដែលគេមកដំបូងអញ្ចឹងអ្វីដែលគេរៀបចំហើយគេមិនអនុគ្រោះដល់ខ្ញុំទេអញ្ចឹងខ្ញុំបានប្រាប់គេតែខ្ញុំថាខ្ញុំរាល់ថ្ងៃខ្ញុំចេញទៅពីផ្ទះទៅផ្សារមកផ្សារមកផ្ទះចេញឥវ៉ាន់តិចតួចលក់ដូរដើម្បីចិញ្ចឹមកាហ្វេហើយបើអស់លោកនៅតាមខ្ញុំអញ្ចឹងទោះថាខ្ញុំមានអារម្មណ៍មិនដែរឆ្លើយតបនឹងការលើកឡើងរបស់មន្ត្រីគណបកប្រឆាំងអធិការនគរបាលស្រុករុក្ខគិរីលោកសៀធីមានប្រសាសន៍ប្រាប់អាស៊ីសេរីថាប៉ូលីសមិនបានទៅគម្រាមកំហែងមន្ត្រីគណបកប្រឆាំងនោះទេដោយគ្រាន់តែទៅហាមឃាត់ដោយសារតែលោកប្រាក់ឈុនតែងតែដឹកនាំមនុស្សជួបជុំគ្នាគាំទ្រគណបកសង្គ្រោះជាតិដែលលោកយល់ថាជាអំពើខុសច្បាប់ព្រោះគណបកអរិយជាណុភីនឹងត្រូវតឡាការកម្ពុជារំលាយចោលហើយអញ្ចឹងសូមកុំឲ្យជាមានប្រមូលផ្ដុំអីធ្វើញាត់ឬក៏ស្រ័យជាជ័យខុសអីគ្រប់គ្រងអីអានេះវាខុសច្បាប់ហើយសូមកុំឲ្យធ្វើអីកុំប្រមូលផ្ដុំនេះធ្វើរបៀបអញ្ចឹងអានេះអញ្ចឹងវានឹងកម្លាំងរបស់ខ្ញុំបានប្រាប់អញ្ចឹងណាក៏ប៉ុន្តែមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាទង្វើរបស់ប៉ូលីសនេះគឺជាការគម្រាមកំហែងបំបិទសិទ្ធិសេរីភាពមកលើមន្ត្រីគណបកប្រឆាំងលោកថាសកម្មភាពគណបកប្រឆាំងជួបជុំគ្នាគាំទ្រលោកសំណាស៊ីឲ្យវិលចូលស្រុកវិញឬថ្លែងសារគាំទ្រគណបកណាមួយនោះគឺជាសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋដែលមានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញនិងមិនខុសច្បាប់នោះឡើយចឹងសកម្មភាពនេះមកផ្អាកហើយខ្ញុំស្នងពោដល់លោកអធិការនឹងហើយក៏ស្នងពោដល់លោកស្នងការដែរខ្ញុំលោកស្នងការគុំគុំសំងំបាទលោកស្នងការធ្វើការពិនិត្យមើលឡើងវិញទៅលើសកម្មភាពរបស់មន្ត្រីនគរបាលយុទ្ធភ័ណ្ឌនេះដើម្បីជៀសវាងកុំឲ្យគេចោទថានឹងវាមានបញ្ជាជារចនាសម្ព័ន្ធបាទអញ្ចឹងទេពីនឹងធ្វើការសកម្មកម្មថារឿងនេះគឺមានបញ្ជាពីលើមកដែរបាទជាខាងលើស្ងាត់អត់មានវិធានការយើងមើលទៅលើទង្វើនឹងបើមិនជាទង្វើនឹងស្របច្បាប់ខ្ញុំមិនថាតែបើទង្វើនឹងមានស្របច្បាប់វាគ្មានមេត្តាដែលចាយខ្ញុំគិតថាបើទង្វើរបស់មន្ត្រីអតីតសៀននេះនេះជាទង្វើមិនស្របច្បាប់នឹងជឿជាក់ថាមន្ត្រីនគរបាលយុទ្ធភ័ណ្ឌនឹងមិនមែនចេះតែណែនាំគឺចាក់វិធានការរួចបាត់ហើយបាទមួយរយៈពេលចុងក្រោយនេះប៉ូលីសនៅតាមខេត្តមួយចំនួនរួមមានខេត្តបន្ទាយមានជ័យខេត្តស្វាយរៀងនិងខេត្តកណ្ដាលជាដើមបានរឹតត្បិតសិទ្ធិសេរីភាពដល់សកម្មជនគណបកប្រឆាំងមិនឲ្យជួបជុំគ្នាថ្លែងសារគាំទ្រលោកសំរស៊ីវិលចូលស្រុកវិញក៏ប៉ុន្តែសកម្មជនគណបកប្រឆាំងយល់ថាស្ថានភាពនយោបាយសពថ្ងៃកាន់តែយ៉ាប់យ៉ឺនទៅយ៉ាប់យ៉ឺនទៅដូច្នេះហើយបានជាពួកគាត់គាំទ្រឲ្យលោកសំរស៊ីវិលចូលស្រុកវិញព្រោះពួកគាត់យល់ថាមានតែប្រធានស្ដីទីគណបកសង្គ្រោះជាតិរូបនេះទេដែលអាចជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឲ្យប្រសើរឡើងវិញបានមន្ត្រីគណបកប្រឆាំងខាត់បាត់ដំបងទាំងពីររូបនេះអះអាងថាបើទោះបីជាមានប៉ូលីសមកគម្រាមកំហែងមកលើពួកគាត់យ៉ាងណាក្ដីក៏ពួកគាត់មិនបោះបង់ការជួបជុំពង្រឹងសាមគ្គីភាពរបស់សមាជិកគណបករបស់ខ្លួនដែរព្រោះពួកគាត់យល់ថាការសាមគ្គីរឹងមាំទើបអាចយកឈ្នះលើរបបលហ៊ុនសែនបានខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកការសិក្សាមួយបង្ហាញថាកម្ពុជាស្ថិតក្នុងជំពូកក្រុមប្រទេសផ្ដាច់ការមិនខុសពីបណ្ដាប្រទេសកុម្មុយនីស្តចិនវៀតណាមរុស្ស៊ីនិងកូរ៉េខាងជើងនោះឡើយសម្រាប់សន្ទុះប្រជាធិបតេយ្យឆ្នាំ2018នេះអង្គភាពស៊ើបអង្កេតសេដ្ឋកិច្ច EIU នៃទស្សនវិស័យ The Economic រកឃើញថាកម្ពុ
ជាបានដាំក្បាលចុះគួរឲ្យកត់សម្គាល់រយៈពេលមួយទសវត្សរ៍ចុងក្រោយនេះគឺពីលេខ102ក្នុងឆ្នាំ2008ធ្លាក់មកដល់លេខ125ក្នុងឆ្នាំ2018ក្នុងចំណោម167ប្រទេសនិងដែនដីនៅទូទាំងសកលលោកបាទសេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះនឹងមានចាក់ផ្សាយជូននាពេលបន្តិចទៀតនេះហើយបន្ទាប់មកយើងក៏នឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយលោកគុលបញ្ញាប្រធានអង្គការខំប្រែលនិយាយអំពីអង្គភាពស៊ើបអង្កេតសេដ្ឋកិច្ចអន្តរជាតិនៃទស្សនវិដី The Economist របស់ចក្រភពអង់គ្លេសដែលបានចេញរបាយការណ៍ថាកម្ពុជាខ្លាយទៅជារបបផ្ដាច់ការដូចនៅប្រទេសវៀតណាមនិងនៅប្រទេសចិនបាឡូននឹងជាទីមេត្រីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនស្នើឲ្យគណៈកម្មការមានការយោគយល់ចំពោះបញ្ហាការបើកប្រាក់អតីតភាពការងារដោយគំដាក់បន្ទុកទៅលើថៅកែរោងចក្រក៏ប៉ុន្តែសាជីវយល់ថាថ្នាក់ដឹកនាំរបបក្រុងភ្នំពេញគួរតែអន្តរាគមន៍ឲ្យម្ចាស់រោងចក្រទូទាត់ប្រាក់បំណាច់អតីតភាពការងារកាលពីឆ្នាំចាស់ឲ្យអស់ជាមុនសិនមុននឹងចាប់ផ្ដើមអនុវត្តការទូទាត់រៀងរាល់6ខែម្ដងពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍អំពីរឿងនេះលោកហ៊ុនសែននៅថ្ងៃពុធទី9ខែមករានេះចោទប្រកាន់បកប្រឆាំងថាជាអ្នករារាំងកិច្ចការអភិវឌ្ឍជាតិជាបន្តបន្ទាប់លោកក៏បានអះអាងថារយៈពេល40ឆ្នាំមកនេះគឺលោកមិនបានអភិវឌ្ឍប្រទេសជាតិឲ្យបានពេញដែរនោះទេដោយសារតែគណៈបកប្រឆាំងបានធ្វើសកម្មភាពរារាំងនិងញុះញង់បរទេសមិនឲ្យមកវិនិយោគនៅកម្ពុជាយើងទៅនឹងមានពេល20ឆ្នាំក្នុងការកសាងប្រទេសឡើងវិញជាមួយនឹងការបិទបំផ្លិចបំផ្លាញបន្តនៃពួកក្រុមជ្រុលនយោបាយធ្វើចំណុចដែលដើរទៅប្រាប់បរទេសក៏ប្រជាមួយក៏ឲ្យមកវិនិយោគក៏ឲ្យចេញទំនិញពីកម្ពុជាក៏ប៉ុន្តែយើងនៅតែជំនះធ្វើឲ្យប្រទេសរបស់យើងបន្តរីកចម្រើនមន្ត្រីគណៈបកប្រឆាំងទាត់ចោលការចាប់ប្រកាន់របស់លោកហ៊ុនសែនហើយថាគណៈបកប្រឆាំងបានដើរតួនាទីយ៉ាងសំខាន់ដើម្បីនាំកម្ពុជាអភិវឌ្ឍដោយមានតម្លាភាពចាំមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដែលរបបលោកហ៊ុនសែនរំលាយចោលគឺព្រះអង្គម្ចាស់ស៊ីសវត្ថធម្មកោមានបន្ទូលថាគណៈបកប្រឆាំងបានជួយទាញប្រទេសកម្ពុជាឲ្យដើរតាមគន្លងប្រជាធិបតេយ្យនីតិរដ្ឋនឹងការគោរពសិទ្ធិមនុស្សព្រមទាំងធ្វើឲ្យប្រទេសកម្ពុជាមានការអភិវឌ្ឍដ៏ត្រឹមត្រូវថែមទាំងលើកយកបញ្ហាអសកម្មនិងបញ្ហាធំៗជាច្រើនដើម្បីឲ្យគណៈបកដឹកនាំប្រទេសដោះស្រាយថែមទៀតផងចាប់ព្រះអង្គបានបញ្ជាក់ថាសូម្បីតែប្រាក់ខែកម្មករគ្រូបង្រៀននិងប្រាក់ខែមន្ត្រីរាជការដែលបានដំឡើងសប្តាហ៍ថ្ងៃនេះក៏សុទ្ធសឹងតែជាការទៀមទារបស់គណៈបកប្រឆាំងផងដែរជាប្រអងម្ចាស់ធម្មកោចាត់ទុកថាការអភិវឌ្ឍប្រទេសជាតិយឺតយ៉ាវនោះគឺដោយសារតែសមត្ថភាពរបស់ថ្នាក់ដឹកនាំគណបកប្រជាជនកម្ពុជារឿងទាំងនោះគឺមកពីរាជរដ្ឋាភិបាលខ្វះសមត្ថភាពជំរុញឡើងរឿងអភិវឌ្ឍកសិកម្មរឿងអភិវឌ្ឍកសិកម្មហើយយើងមើលស្អីថាកសិករសក្តីនឹងរកការងារប្រាក់ដើម្បីរៀបមកចាយវាយចិញ្ចឹមគ្រួសាររបស់ខ្លួនឯងស្ទើរតែមិនបានទៅហើយបានមានចំណាក់ស្រុករាប់លានអ្នករត់ចេញទៅធ្វើកម្មករនៅរាជប្រទេសនានាហើយនឹងជាពិសេសនៅប្រទេសថៃអ្នកសិក្សាការអភិវឌ្ឍសង្គមលោកបណ្ឌិតមីនីមានប្រសាសន៍ថាក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1993មកគឺគណបកប្រជាជនកម្ពុជាបានក្តោបក្តាប់អំណាចដឹកនាំប្រទេសរហូតមកដល់សព្វថ្ងៃនេះទោះបីជាមានពេលខ្លះមានវត្តមានគណបកប្រឆាំងក៏ដោយក៏មន្ត្រីបកប្រឆាំងមិនអាចបំពេញតួនាទីឲ្យបានទូលំទូលាយនោះដែរ
ចាលោកបន្តថាការមិនអាចធ្វើការងារបាននោះគឺដោយសារតែមន្ត្រីបពាឆាំងរងការវាយប្រហារការធ្វើទុកបុកម្នេញនិងមានការគំរាមកំហែងថែមទៀតផងចាលោកមាននេះបន្តថាគណៈបកដែលដឹកនាំរដ្ឋាភិបាលយូរជាងគេហើយមិនអាចដឹកនាំប្រទេសកម្ពុជាឲ្យរួចផុតពីភាពក្រីក្រជាងគេបំផុតនៅក្នុងតំបន់អាស៊ីនោះគឺជាការទទួលខុសត្រូវរបស់គណៈបកមួយនោះហើយមិនអាចបន្តលើគណៈបកដតីបានឡើយការបន្តអ្នកដតីនេះគឺប្រៀបនឹងឪពុកម្ដាយនៅក្នុងផ្ទះមួយដែលគ្មានការទទួលខុសត្រូវក្នុងនាមជាឪពុកម្ដាយល្អនោះឡើយបាទសេចក្តីនិយាយអំពីមានពេលវេលាសម្រាប់អភិវឌ្ឍទឹកជួយអានេះខ្ញុំអាចដូចជាមិនយល់ស្របទេក្នុងចំណុចហ្នឹងព្រោះយើងមើលពីខាងយូក៏កសាងវិទ្យាសង្គមតែរយៈពេលជាង10ឆ្នាំទៅគឺចំនួនលើប្រាក់ចំណូលរបស់ប្រទេសសង្គមឡើងរហូតដល់រឿង5000ដុល្លារនៅក្នុងរយៈពេលជាង10ឆ្នាំទៅ15ឆ្នាំក្រោយទៅតែសង្គមបានទទួលឲ្យគេនេះណាបាទយើងសម្រាប់ប្រទេសខ្មែរយើងមកដល់ពេលនេះវាចូល30ឆ្នាំជាង40ឆ្នាំហើយយើងបើយើងនិយាយអំពីពេលវេលាសម្រាប់អភិវឌ្ឍយើងមិនអាចនិយាយបានថាតិចទេតែសំខាន់ប្រហែលជានឹងអាចមកពីសមត្ថភាពរបស់រដ្ឋាភិបាលក្នុងការដឹកនាំប្រទេសមួយនេះវិញបាទលោកបណ្ឌិតមីនីបន្ថែមទៀតថាចំពោះរឿងការផ្ដាច់ជំនួយនិងការខ្លាចរអាមកវិនិយោគនៅកម្ពុជាកន្លងមកនេះគឺបណ្ដាលមកពីគណៈបកដឹកនាំប្រទេសបានទាញកម្ពុជាឲ្យដើរចេញពីកន្លងប្រជាធិបតេយ្យនិងធ្វើឲ្យមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចាលោកបណ្ឌិតមានប្រសាសន៍បន្តថាប្រសិនបើកម្ពុជានៅតែគ្មានការឯកភាពជាតិពិតប្រាកដដូចជាសព្វថ្ងៃនេះទេគឺការអភិវឌ្ឍនៅពេលខាងមុខក៏នៅតែជួបបញ្ហាដដែលលោកក៏បានស្នើឲ្យអ្នកនយោបាយខ្មែរឈប់ប្រកាន់គ្នាថាអកតេនិងក្បត់ជាតិទៀតពោលគឺគួរតែមានសាមគ្គីជាតិរវាងគ្រប់ភាគីនយោបាយជាពិសេសគឺគណៈបកកណ្ដាលអំណាចនិងគណៈបកសង្គ្រោះជាតិដើម្បីពង្រឹងទិសដៅរួមក្នុងការអភិវឌ្ឍឲ្យមានស្ថិរភាពកុំឲ្យលិចអណ្ដែតឬក៏ដូចផ្លេកបន្ទោដូចសពថ្ងៃចា៎នាងខ្ញុំម៉ៃសុធានីអាស៊ីសេរីភិរដ្ឋធានី Washingtonបាឡូនេនជាទីមេត្រីការសិក្សាមួយបង្ហាញថាកម្ពុជាស្ថិតក្នុងជំពូកក្រុមប្រទេសផ្ដាច់ការមិនខុសពីបណ្ដាប្រទេសកុម្មុយនីសចិនវៀតណាមរុស្ស៊ីនិងកូរ៉េខាងជើងនោះឡើយសម្រាប់សន្ទុះប្រជាធិបតេយ្យឆ្នាំ2018នេះអង្គភាពស៊ើបអង្កេតសេដ្ឋកិច្ច EIU នៃទស្សនវិស័យ The Economist រកឃើញថាកម្ពុជាបានដាំក្បាលចុះគួរឲ្យកត់សម្គាល់រយៈពេលមួយទសវត្សរ៍ចុងក្រោយនេះគឺពីលេខ102ក្នុងឆ្នាំ2018មកដល់លេខ125ក្នុងឆ្នាំ2018ក្នុងចំណោម167ប្រទេសនិងដែនដីនៅទូទាំងសកលលោកពីរដ្ឋធានី Washington លោកមានរិទ្ធមានសេចក្តីរាយការណ៍ព័ត៌មាននេះពិន្ទុប្រជាធិបតេយ្យរបស់កម្ពុជានៅឆ្នាំ2018នេះបានត្រឹមតែ 3.59 ពិន្ទុតែប៉ុណ្ណោះដែលពិន្ទុនេះត្រូវចាត់ទុកជាជំពូកប្រទេសគ្រប់គ្រងតាមបែបផ្ដាច់ការខណៈពិន្ទុខ្ពស់បំផុតគឺ10ពិន្ទុជាប្រទេសមានប្រជាធិបតេយ្យពេញលេញការផ្ដល់ពិន្ទុនិងសន្ទុះនេះធ្វើឡើងផ្អែកតាមសូចនាករសំខាន់ៗចំនួន5ក្នុងនោះរួមមានដូចជាដំណើរការបោះឆ្នោតនិងពហុបកដំណើរការរដ្ឋាភិបាលការចូលរួមក្នុងវិស័យនយោបាយវប្បធម៌នយោបាយនិងការគោរពសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋបាយតាមការសិក្សាស្រាវជ្រាវរបស់អង្គភាព EIU នៃចក្រភពអង់គ្លេសប្រជាធិបតេយ្យនៅកម្ពុជាក្នុងឆ្នាំ2018នេះជាប់លេខរៀងទី125គឺឈរនៅពីក្រោមប្រទេសមីយ៉ាន់ម៉ាឬភូមាហើយស្ថិតនៅជាមួយក្រុមបណ្ដាប្រទេសផ្ដាច់ការដទៃទៀតរួមមានដូចជាអេស៊ីប
ចិនស៊ីមបាវេវេណេស៊ុយអេឡាវៀតណាមរុស្ស៊ីនិងកូរ៉េខាងជើងជាដើមក្នុងចំណោមសូចនាករទាំង5នេះកម្ពុជាទទួលបានពិន្ទុទាបបំផុតផ្នែកដំណើរការបោះឆ្នោតនិងពហុបកការចូលរួមផ្នែកនយោបាយនិងសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋឆ្នាំ2017គឺជាឆ្នាំដែលប្រជាធិបតេយ្យនៅកម្ពុជាបានដាំក្បាលចុះរអិលធ្លាក់ពីចម្ពោះក្រុមប្រទេសដែលមានរបបប្រជាធិបតេយ្យបែបកូនកាត់មកជាប្រទេសផ្ដាច់ការទាំងស្រុងតែម្ដងការនេះគឺដោយសារតែរបបលោកហ៊ុនសែនបានសម្រេចគោះរំលើងនិងរំលាយចោលប្រព័ន្ធប្រជាធិបតេយ្យនៅមុនការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018មកដល់ដែលបានរំលាយគណបកប្រឆាំងធំជាងគេគឺគណបកសង្គ្រោះជាតិការធ្វើទុកបុកម្នេញមកលើអង្គការសង្គមស៊ីវិលនិងអ្នកសារព័ត៌មានឯករាជ្យជាដើមប្រទេសកម្ពុជាធ្លាប់ត្រូវបានអង្គភាពនេះចាត់ទុកថាជាប្រទេសមានប្រជាធិបតេយ្យបែបកូនកាត់ពីឆ្នាំ2006រហូតមកដល់ឆ្នាំ2016អង្គភាព EU បែងចែកប្រជាធិបតេយ្យនៅលើពិភពលោកជា4ចំពុះគឺប្រជាធិបតេយ្យពេញលេញប្រជាធិបតេយ្យមិនពេញលេញប្រជាធិបតេយ្យបែបកូនកាត់និងប្រជាធិបតេយ្យបែបផ្ដាច់ការអង្គភាពនេះផ្ដល់និយមន័យថារដ្ឋដែលគ្រប់គ្រងតាមបែបប្រជាធិបតេយ្យផ្ដាច់ការគឺពុំមានការអនុវត្តប្រព័ន្ធសេរីពហុបកនយោបាយនោះទេហើយប្រព័ន្ធនេះរងការរឹតបន្តឹងជាខ្លាំងនៅក្នុងរបបផ្ដាច់ការនេះអាចមានស្ថាប័នប្រជាធិបតេយ្យផ្លូវការរបស់រដ្ឋតែស្ថាប័នទាំងនោះពុំមានប្រសិទ្ធភាពនោះទេការបោះឆ្នោតមិនធ្វើឡើងដោយសេរីនិងត្រឹមត្រូវនោះទេហើយមានការរំលោភនៅសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋចំណែកឯប្រព័ន្ធសបផ្សាយជាទូទៅសុទ្ធតែជារបស់រដ្ឋឬគ្រប់គ្រងដោយក្រមដែលមានទំនោរតាក់ទងជាមួយនឹងរបបគ្រប់គ្រងប្រទេសមានការគៀបសង្កត់ទៅលើក្រមអ្នករិះគន់រដ្ឋអំណាចនិងមានការរឹតបន្តឹងព័ត៌មានជាខ្លាំងខណៈពុំមានប្រព័ន្ធយុត្តិធម៌ឯករាជ្យនោះឡើយបើតាមការសិក្សាស្រាវជ្រាវរបស់អង្គភាព EU មានតែ20ប្រទេសតែប៉ុណ្ណោះស្មើនឹងចំនួនប្រជាជន 4.5% នៃពិភពលោកដែលប្រកាន់យកលទ្ធិប្រជាធិបតេយ្យពេញលេញក្នុងនោះប្រទេសណូវេឈរនៅលំដាប់លេខរៀងទី1បន្តដោយប្រទេសអៃស្លែនស៊ុយអែតណូវែលសេឡង់និងប្រទេសដាណឺម៉ាកដោយឡែកប្រទេសចំនួន55ស្ថិតក្នុងចម្ពោះជាប្រទេសដែលមានប្រជាធិបតេយ្យមិនពេញលេញស្មើនឹងចំនួនប្រជាជន 43.2% នៃពិភពលោកក្នុងនោះមានដូចជាប្រទេសកូរ៉េខាងត្បូងជប៉ុននិងឈីលីជាដើមរីឯ39ប្រទេសទៀតស្ថិតនៅក្នុងចម្ពោះជាប្រទេសប្រកាន់ប្រជាធិបតេយ្យបែបកូនកាត់ស្មើនឹងចំនួនប្រជាជន 16.7% នៃពិភពលោករួមមានដូចជាប្រទេសអាល់បានីអេសាវ៉ាដ័រនិងម៉ាសេដូនីជាដើមចុងក្រោយគឺ53ប្រទេសទៀតជាប្រទេសប្រកាន់យករបបផ្ដាច់ការស្មើនឹងចំនួនប្រជាជន 35.6% នៃពិភពលោកនៅក្នុងនោះរួមមានទាំងកម្ពុជាផងដែរហើយប្រទេសសេរីនិងកូរ៉េខាងជើងឈរនៅលំដាប់ថ្នាក់បាត់តារាងខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយលោកគុលបញ្ញាតាមប្រព័ន្ធ Skype លោកគុលបញ្ញាគឺជាប្រធានអង្គការ Confrel ខ្ញុំនឹងទៅជជែកជាមួយលោកដើម្បីឲ្យលោកបកស្រាយបន្ថែមអំពីការដែលការសិក្សាចុងក្រោយនេះរកឃើញថាប្រទេសកម្ពុជាបានដាំក្បាលចុះហើយបានធ្លាក់ចូលទៅក្នុងប្រទេសដែលកាន់អំណាចផ្ដាច់ការទាំង6នៅក្នុងទ្វីបអាស៊ីនេះបាទខ្ញុំបាទសូមជម្រាបសួរលោកគុលបញ្ញាបាទលោកគុលបញ្ញាបាទអរលោកបាទយើងមិនលឺបាទមានសួរបាទខ្ញុំលឺហើយលោកគុលបញ្ញាបាទជំរាបសួរលោកគុលបញ្ញាលោកសុខសប្បាយទេឆ្នាំថ្មីបាទបាទសុខសប្បាយបាទសុខសប្បាយបាទ
បាទលោកគុលបញ្ញាខ្ញុំបាទលោកប្រហែលជាបានជ្រាបហើយការសិក្សាថ្មីមួយរបស់ទស្សនវដ្តី The Economist នឹងបានបង្ហាញថាក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះប្រជាធិបតេយ្យនៅប្រទេសកម្ពុជានឹងគឺធ្លាក់ចុះគេរាប់10ឆ្នាំនឹងគឺពីឆ្នាំ2008រហូតមកដល់ឆ្នាំ2018នេះហើយកាលពី2008ប្រទេសកម្ពុជានឹងក៏មិនបានជាពិន្ទុល្អប៉ុន្មានដែរក្នុងចំណោមប្រទេសជាង100នឹងគឺយើងបានលេខ102ក៏ប៉ុន្តែ10ឆ្នាំក្រោយមកគឺនៅក្នុងឆ្នាំ2018នេះកម្ពុជាធ្លាក់ចុះមកដល់លេខ125ក្នុងចំណោមប្រទេស167នឹងដែនដីនៅទូទាំងពិភពលោកក្រៅពីនោះទៀតគេបានចាត់ទុកប្រទេសកម្ពុជាថាជាប្រទេសកាន់អំណាចផ្ដាច់ការដែលគេដាក់ឲ្យនៅថិតក្នុងចំណោមប្រទេសមួយចំនួនទៀតមានប្រទេសភូមាប្រទេសឡាវវៀតណាមចិននិងកូរ៉េខាងជើងឯជាដើមលោកគុលបញ្ញាដែលជាអ្នកធ្វើការពីរឿងបោះឆ្នោតពីរឿងប្រជាធិបតេយ្យនេះលោកអាចរៀបរាប់បន្ថែមទៀតទេថាតើមូលហេតុអីខ្លះដែលធ្វើឲ្យប្រទេសកម្ពុជា10ឆ្នាំចុងក្រោយនេះក្លាយទៅជាប្រទេសដែលកាន់អំណាចផ្ដាច់ការបែបនេះលោកបាទសូមអញ្ជើញបាទសូមអរគុណរឿងដែលសំខាន់បំផុតនៅក្នុងការវាស់វែងរបស់ខាង Economic Intelligence ហ្នឹងគេមើលសំខាន់គេមានមើលពីទិដ្ឋភាពខាងសេដ្ឋកិច្ចអញ្ចឹងទៅគេពិនិត្យមើលអំពីដំណើរការនៃនយោបាយហើយនឹងការគ្រប់សិទ្ធិរបស់ជាប្រដ្ឋគេមើលទៅលើការបោះឆ្នោតគេមើលទៅលើទូនាទីការអនុវត្តទូនាទីរបស់រដ្ឋាភិបាលទៅមើលគេពិនិត្យមើលពីការចូលរួមខាងនយោបាយគេពិនិត្យមើលពីវប្បធម៌នយោបាយហើយគេពិនិត្យមើលពីសិទ្ធិសេរីភាពរបស់ជាប្រដ្ឋហេតុអីបានជាគេមើលទិដ្ឋភាពអស់នឹងហើយមានតំណែងជាមួយនឹងសេដ្ឋកិច្ចព្រោះទិដ្ឋភាពអស់នឹងមានសារៈសំខាន់ណាស់សម្រាប់ធ្វើឲ្យសេដ្ឋកិច្ចហ្នឹងមិនមែនតែត្រឹមថាមានកំណើនសេដ្ឋកិច្ចទេប៉ុន្តែវាអាចជួយឲ្យការសម្រេចចិត្តខាងសេដ្ឋកិច្ចការបែងចែកផលនៃកំណើនសេដ្ឋកិច្ចហ្នឹងបានត្រឹមត្រូវទៅប្រជាពលរដ្ឋហើយនឹងធ្វើឲ្យមានការអភិវឌ្ឍហ្នឹងវាជាការអភិវឌ្ឍមួយត្រឹមត្រូវមានចេរភាពហើយកាលណាវាមានភាពត្រឹមត្រូវមានចេរភាពទៅវានឹងធានាឲ្យនៅស្ថិរភាពខាងសង្គមឯងអញ្ចឹងហើយបានជានៅខាងនៅអង្គភាពខាង Economic Intelligence នឹងគេបានវាស់វែងពីរឿងប្រជាធិបតេយ្យដែរមានន័យថាវាមានតំណងជាមួយនឹងសេដ្ឋកិច្ចហើយខាងអង្គភាពហ្នឹងក៏គេបានវាតម្លៃដែរថាប្រទេសកម្ពុជាយើងហ្នឹងគេថាអាចជួបហានិភ័យខ្លាំងដោយសារការធ្លាក់ចុះនៅដំណើរការប្រជាធិបតេយ្យនេះហានិភ័យគឺតាក់ទិនទៅនឹងបញ្ហាសេដ្ឋកិច្ចនេះគេនិយាយតាក់ទិនទៅនឹងពាណិជ្ជកម្មមានន័យថាឆ្នាំចាប់ឆ្នាំ2019នេះទៅគឺថាហានិភ័យរបស់យើងនឹងគឺថាបញ្ហាពាណិជ្ជកម្មនេះគឺថាមានអាចមានការធ្លាក់ចុះដោយសារតែសហភាពអឺរ៉ុបគេនឹងពិនិត្យមើលលទ្ធភាពនៃការជំរុញនៅការអនុវត្តលក្ខខណ្ឌនៃការគ្រប់សិទ្ធិរបស់ប្រជាពលរដ្ឋហើយនឹងលំហប្រជាធិបតេយ្យហើយនឹងសិទ្ធិរបស់កម្មករអញ្ចឹងទៅគេអាចមើលទឹកនៅកម្ពុជាយើងនេះគឺថាខ្វះខាតនៅការបំពេញលក្ខខណ្ឌទាំងអស់ហ្នឹងហើយគេអាចនឹងដកនៅពាណិជ្ជកម្មមានន័យថាការដល់ការរួចលើកលែងពន្ធព្រឹងពាណិជ្ជកម្មជាមួយសហភាពអឺរ៉ុបនេះហើយនេះហើយជាហានិភ័យដែលខាងអង្គភាពសេដ្ឋកិច្ចហ្នឹងគឺថាគេ intelligent economic ហ្នឹងគេបាន
ពិនិត្យថាកម្ពុជានឹងអាចជួបបញ្ហាអស្ថិរភាពរឿងពាណិជ្ជកម្មនេះអញ្ចឹងដំណើរដែលខ្ញុំចង់ពន្យល់គឺថាវាមានតំណែងរវាងប្រជាធិបតេយ្យសិទ្ធិមនុស្សហើយនឹងសេដ្ឋកិច្ចហើយយើងនឹងប្រឈមឥឡូវនេះវាដល់ដំណាក់កាលដែលយើងចាប់ដើមប្រឈមហើយនៅប្រទេសកម្ពុជាយើងរឿងហានិភ័យរឿងពាណិជ្ជកម្មសេដ្ឋកិច្ចនេះហើយមែនតើយើងនិយាយថាយើងនៅបន្តនៅកំណើនសេដ្ឋកិច្ច 7% រៀងរាល់ឆ្នាំនេះប៉ុន្តែកំណើននេះមានការពន្យល់ថាយើងអត់បានបែងចែកផលត្រឹមត្រូវទេដោយសារតែការធ្លាក់ចុះនៅដំណើរការប្រជាធិបតេយ្យឯងមានន័យថាម៉េចប្រជាប្រដ្ឋអត់មានឥទ្ធិពលណាទៅលើរដ្ឋាភិបាលឯកបកបានទេដែលធ្វើឲ្យមានការសម្រេចចិត្តបែងចែកផលពីកំណើនសេដ្ឋកិច្ចនេះត្រឹមត្រូវអញ្ចឹងហើយគេបានជានៅក្នុងរបាយការណ៍គេហៅថារបាយការណ៍ការវិវត្តធនធានមនុស្សហ្នឹងគឺថាយើងការបែងចែកផលរបស់យើងទៅប្រជាពលរដ្ឋហ្នឹងគឺថាมันបានត្រឹមត្រូវទេយើងបានតែត្រឹមតែ 0.46 បើគេឲ្យតម្លៃទៅលើ1គឺការបែងចែកផលត្រឹមត្រូវហ្នឹងគឺថាយើងនៅក្រោមមសុខភាពទេគឺថាយើងបញ្ជាក់ពីការវិវត្តដែលមានការបែងចែកផលត្រឹមត្រូវនេះអញ្ចឹងហើយបានជាការដែលលើកឡើងរបស់រដ្ឋាភិបាលជាថាការវិវត្តមានតាមពិតរបាយការណ៍របស់អង្គការសហប្រជាជាតិជានិយាយអំពី Human Development Report ហ្នឹងគឺថាយើងនៅមានបញ្ហាខ្លាំងណាស់អំពីការបែងចែកផលនេះគឺថាការបែងចែកផលនេះមិនត្រឹមគឺថាមិនធ្វើឲ្យមានភាពស្មើភាពគ្នាទេដោយសារតែការគ្រប់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះមានការចាក់ចោលទៅវាមានទំនាក់ទំនងគ្នារវាងប្រជាធិបតេយ្យនិងសេដ្ឋកិច្ចហើយនឹងការបែងចែកផលសេដ្ឋកិច្ចនេះឯងអញ្ចឹងកំណើសេដ្ឋកិច្ចវាមិនគ្រប់គ្រាន់ទេដែលរដ្ឋាភិបាលខំប្រឹងលើកពីរបាយការណ៍ពីកំណើនទៅថាពួតអាងអំពីរឿងកំណើសេដ្ឋកិច្ចនេះគឺនៅក្នុងអ្នកឯកទេសទាំងកិច្ចការងារអភិវឌ្ឍន៍ក្តីទាំងការងារសេដ្ឋកិច្ចក្តីទាំងកិច្ចការងារនយោបាយក្តីគេពិនិត្យមើលឃើញថាយើងនឹងគឺថាកម្ពុជាសេដ្ឋកិច្ចនេះមិនគ្រប់គ្រាន់ហើយនឹងជួបហានិភ័យពីរឿងបញ្ហាសង្គមបញ្ហាសេដ្ឋកិច្ចហើយនឹងបញ្ហានយោបាយនៅពេលខាងមុខនេះបាទលោកគុលបញ្ញាខ្ញុំចង់ឲ្យលោកបើសិនជាលោកមានតួលេខពិតប្រាកដដែលតកតងទៅនឹងកំណើនសេដ្ឋកិច្ចដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសម្ដងហើយម្ដងទៀតអួតអាងអំពីការរីកចម្រើននៅក្នុងផ្នែកសេដ្ឋកិច្ចនៅប្រទេសកម្ពុជាដែលថា 7% នេះសំណួរខ្ញុំបាទមានពីរវគ្គសំណួរទី1តើតើលោកជ្រាបទេតើតើគេផ្អែកទៅលើការគណនាបែបណាដើម្បីឲ្យឃើញ2% កំណើនសេដ្ឋកិច្ចនេះនឹងវគ្គទី1នេះសំណួរខ្ញុំបាទវគ្គទី2ខ្ញុំចាប់អារម្មណ៍នឹងសំណួររបស់លោកថាអ្វីត្បិតតែមានកំណើនសេដ្ឋកិច្ច 7% នឹងក៏ដោយចុះការបែងចែកធនធាននៅក្នុងប្រទេសនឹងគឺអត់ស្មើគ្នាគឺបាទមានន័យថាអ្នកដែលមាននឹងក៏មានទៅសម្រាប់តែអ្នកមានទៅហើយអ្នកដែលក្រីក្រនឹងគឺមិនបានទទួលភោគផលនឹងទេតើគេសិក្សាបែបណាដើម្បីឲ្យឃើញថាមានតួលេខនឹងពិតប្រាកដបែបណាតើប្រមាណភាគរយនៅក្នុងចំណោមប្រទេសកម្ពុជានឹងដែលប្រកាសជាទទួលបានការរីកចម្រើនផ្នែកសេដ្ឋកិច្ចហើយប្រមាណភាគរយទៀតដែលមិនបានទទួលសោះបើតាមលោកមានប្រសាសន៍ថាការបែងចែកភោគផលនឹងមិនស្មើគ្នានៅបាទសូមជឿញបាទអរគុណច្រើនចំពោះរឿងបញ្ហានៃកំណើនសេដ្ឋកិច្ចនេះគេពិនិត្យមើលគេហៅថា GDP គេហៅផលិតផលក្នុងស្រុកសរុបហើយផលិតផលក្នុងស្រុកសរុបនេះគេការវាស់វែងនេះគឺថាគេពេលខ្លះគេវាស់វែងពិនិត្យមើលអំពីចំណូលរបស់ជាតិយើងទាំងមូលនៅក្នុងប្រទេសកម្ពុជាហ្នឹងនៅក្នុងប្រទេសមួយមួយហ្នឹងឬក៏គេពិនិត្យមើលអំពីចំណាយបូកសរុបចំណាយទាំងអស់
បានន័យថាប្រជាប្រដ្ឋចំណាយការចាយវិញ្ញាណគេបុកអស់អញ្ចឹងទៅស៊ីសងតើតើប្រទេសមួយមួយហ្នឹងគេយករូបមន្តការបោះវែងគេហៅថាផលិតផលក្នុងស្រុកស្រុកហ្នឹងយកតាមចំណូលឬយកតាមចំណាយតាមនៅប្រទេសកម្ពុជាខ្ញុំតាមនេះដឹងគឺថាពីស្ដាំគេវាស់អំពីរឿងការចំណាយឯងអ្នកឯកទេសអង្គការអន្តរជាតិនានាដែលគេវាស់ហើយនៃផលិតផលក្នុងស្រុកស្រុកនេះបាទចំណាយចំណាយជាមធ្យមរបស់មនុស្សម្នាក់បាទគេបូកចំណាយអស់ទាំងមនុស្សទាំងរដ្ឋាភិបាលទាំងអីទាំងអស់គឺថាតើប្រភពនៃចំណាយរបស់ប្រទេសកម្ពុជាហ្នឹងព្រោះតែធម្មតាគេវាស់ពីចំណាយហើយនឹងចំណូលហ្នឹងគេដាក់សមីការហ្នឹងវាស្មើគ្នាបាទអញ្ចឹងគេវាស់គេមានរបៀបគេវាស់គេចាប់គេមានវិធីសាស្ត្រគេវាស់តាមគេមិនបានទៅវាស់គ្រប់ជាប្រកបគ្រប់គ្នាទេប៉ិនគេមានរបៀបថាតែចាប់សម្ណាការពិនិត្យមើលតាមស្ថិតិកហ្នឹងគេមានរបៀបគេធ្វើណាបាទប៉ុន្តែការវាស់វែងហ្នឹងមានបញ្ហាស្មុគស្មាញដែរព្រោះថាការវាស់វែងរបាយការណ៍រីកចម្រើនសេដ្ឋកិច្ចនេះមែនតើជាច្រើននៅមានភាពលំអៀងទៅខាងរដ្ឋាភិបាលនៅក្នុងប្រទេសមួយមួយព្រោះរដ្ឋាភិបាលក្នុងប្រទេសមួយមួយហ្នឹងឯងត្រួតត្រានៅទិន្នន័យទាំងអស់ហ្នឹងហើយតែធ្វើឲ្យមានការវាស់វែងហ្នឹងចង្ការចិត្តខ្លាចគេថាមុខមាត់អំពីការរីកចម្រើនសេដ្ឋកិច្ចមិនត្រឹមត្រូវគឺនៅមានអន្តរាគមទៅលើស្ថាប័នឯករាជ្យនេះក្នុងការវាស់វែងអំពីរឿងទិន្នន័យកំណើនសេដ្ឋកិច្ចនេះអញ្ចឹងបានជានៅក្នុងរបបផ្ដាច់ការជាច្រើនណាស់ដែលគេបង្ហាញអំពីរូបភាពល្អនៃកំណើនសេដ្ឋកិច្ចក៏ប៉ុន្តែនៅពេលដែលគេរកឃើញចាក់តែគឺថាមានបញ្ហាច្រើនណាស់អំពីកំណើនសេដ្ឋកិច្ចនេះគឺកំណើនមិនត្រឹមត្រូវអីចឹងទៅជាការគាត់ថា 7-8% អីប៉ុន្តែគេរកមើលឃើញតែច្រើនណាស់មានកំណើន 2-3% ទេព្រោះឯងគាត់ថារបាយការណ៍ទៅនៅនៃទាំងអស់ហ្នឹងវាមានអន្តរាគមពីរដ្ឋថៃបាល់ដោយសារតែប្រទេសមួយចំនួនដែលជាប្រទេសបាច់ការប្រទេសដែលគេហៅថារដ្ឋនឹងវាមានការជិតជ្រែកទៅលើស្ថាប័នឯករាជ្យហ្នឹងវាធ្វើឲ្យអត្តន័យហ្នឹងមិនត្រឹមត្រូវអញ្ចឹងឯងបានជានៅសម័យកុម្មុយនីសនេះគឺថារបាយការណ៍អំពីរឿងសេដ្ឋកិច្ចនេះមិនត្រឹមត្រូវដល់មិនត្រឹមត្រូវចិត្តបង្ខាញទៅរូបថោល្អមានការវិវត្តហើយចុងក្រោយមកដួលរលំទៅរបបកុម្មុយនីសនេះដោយសារតន្ន័យព័ត៌មានហ្នឹងមិនច្បាស់លាស់អានេះជាបញ្ហាដែរឥឡូវមកដល់សប្តាហ៍នេះនៅមានបញ្ហាពីរឿងតន្ន័យនេះដែរប៉ុន្តែទោះបីជាណាដែរនៅក្នុងកំណើសេដ្ឋកិច្ចនៅប្រទេសកម្ពុជានេះគេមានអង្គភាពខាង World Bank អីគេវាស់វែងត្រឹមត្រូវហើយចំពោះរឿងសំណួរតាមពីរឿងការបែងចែកផលត្រឹមត្រូវរវាងអ្នកជាប្រតិភិកច្រើនហើយជាប្រតិភិកតិចដែលមិនទទួលបានភិកតិចហ្នឹងគេថាបានផលច្រើនហើយភិកច្រើនលឹះលុបហ្នឹងគេថាមិនបានផលនៅប្រទេសកម្ពុជាយើងឃើញមានបញ្ហានឹងខ្លាំងខ្លាណាស់ហើយនៅក្នុងរបាយការណ៍ផាន UNDP នេះគេរកឃើញនៅយើងបានប្រសិនជាមួយគេថាបាញ់បែកផលតម្រូវនេះយើងរកបន្ទុកយើងនឹងបាន046ទេបើន័យថាយើងក្រោមវិសមភាពនៅការបែងចែកផលនេះហើយការបែងចែកផលនេះគេវាស់វែងទៅលើទិដ្ឋភាពច្រើនគេនិយាយអំពីការបែងចែកផលតាមបែបគេហៅថាចំណូលគេមើលអំពីការបែងចែកផលនៅក្នុងការងារអប់រំគេមើលថាបែងចែកផលទៅថាបញ្ហារឿងសុខភាពគេមើលការបែងចែកផលទៅការវត្តសមត្ថភាពរបស់មនុស្សគេថាគេបូកសរុបទៅគេថាការបែងចែកផលរបស់យើងនេះគឺថាមិនស្មើភាពគ្នាគេប្រើពាក្យ inequality គេថាយើងអត់មានទៅមិនថាមិនស្មើភាពទេសូម្បីតែសមត្ថធនគឺយើងក៏គឺយើងមិនមានដែរក៏ដូចជាមិនមានដែរគឺថាយើងមិនបានធានានៅគេហៅថាសមមាត្រនៃសមត្ថធមួយឲ្យបានត្រឹមត្រូវនឹងការបែងចែកផលអញ្ចឹងឲ្យបានគេមានរឿងនេះវាកើតឡើងអំពីរឿងបញ្ហាប
ើពុកលួយនេះឯងហើយមានរបាយការណ៍មួយទៀតហ្នឹងគេរបាយការណ៍របស់ឆៅខាងពិនិត្យមើលគេហៅយុតិធម៌នីតិរដ្ឋគេរកឃើញប្រទេសកម្ពុជាយើងហ្នឹងគឺថាមានបញ្ហារឿងធំរឿងពើពុកលួយតែរបាយការណ៍ខាង International Transparency ហ្នឹងក៏គេក៏រកឃើញដែរគេថាពើពុកលួយហ្នឹងឯងដែលធ្វើឲ្យមានបញ្ហារឿងការស្រូបយកនៅហៅថាលទ្ធផលនៃកំណើនសេដ្ឋកិច្ចហ្នឹងទៅលើក្រុមមួយចំនួនតូចគេថាអ្នកមានអំណាចហើយអ្នកដែលរកស៊ីគុកគិតគ្នាហ្នឹងគេថាយកផលអំពីកំណើនសេដ្ឋកិច្ចនេះកេងប្របាញ់យកធនធានរបស់ជាតិនេះដើម្បីយកមកក្រុមខ្លួនឯងទៅនេះហើយតែជាបញ្ហាហើយធ្វើឲ្យប្រព័ន្ធនៃការអនុវត្តនីតិរដ្ឋគឺថាដំណើរការមិនដំណើរការបានត្រឹមត្រូវទេព្រោះដោយគ្មានមិនមានច្បាប់មួយដែលយកទៅអនុវត្តទៅបានស្មើភាពគ្នារវាងអ្នកមានអំណាចរវាងប្រជាប្រដ្ឋទុនខ្សោយរវាងគណៈបកកណ្ដាលរវាងគណៈបកប្រឆាំងគេថាយើងការអនុវត្តច្បាប់នឹងមានការរើសអើងច្រើននៅក្នុងបញ្ហានៃទស្សនវិជ្ជានៃនីតិរដ្ឋនេះអញ្ចឹងវាមានចិត្តពលពីការធ្លាក់ចុះនៃប្រជាធិបតេយ្យនឹងក៏វាធ្វើឲ្យប៉ះពាល់ទៅលើបញ្ហារឿងការកើនឡើងនៅអំពើពុកលួយហើយនឹងការអនុវត្តនីតិរដ្ឋនឹងមិនត្រឹមត្រូវដែរបាទបាទដូច្នេះជារួមបញ្ហាដែលអាចកើតមាននៅប្រទេសកម្ពុជាបើតាមខ្ញុំស្ដាប់ប្រសាសន៍និងទស្សនៈរបស់លោកគុលបញ្ញាមិញគឺថាមានបញ្ហាពីរបញ្ហាទី1អាទិន្នន័យអំពីការកើនឡើងកំណើនសេដ្ឋកិច្ច 7% ឬមួយប្រមាណ%នឹងអាចមិនប្រកាសពីព្រោះថាមានអន្តរាគមន៍ពីរដ្ឋាភិបាលជាពិសេសរដ្ឋាភិបាលដែលកាន់អំណាចផ្ដាច់ការបញ្ហាទី2ត្រង់ថាទោះបីជាមានការកំណើនសេដ្ឋកិច្ចឲ្យក៏ដោយចុះការបែងចែកផលនឹងគឺបានតែទៅលើមនុស្សភាគតិចមួយក្រុមទេមនុស្សភាគច្រើននៅតែមិនបានផលដដែលនេះបើតាមខ្ញុំស្ដាប់ប្រសាសន៍ការបកស្រាយរបស់លោកគុលបញ្ញាឈានចូលដល់សំណួរមួយទៀតតាមពិតលោកគុលបញ្ញាបានឆ្លើយខ្លះៗហើយក៏ប៉ុន្តែខ្ញុំចង់ឲ្យលោកបានបញ្ជាក់ឡើងវិញតិចតើទំនាក់ទំនងរវាងការរវាងសេដ្ឋកិច្ចធ្លាក់ចុះហើយនឹងការកំណត់ថាប្រទេសកម្ពុជាធ្លាក់ចូលក្នុងរបបផ្ដាច់ការនោះតើមានទំនាក់ទំនងនឹងគ្នាបែបណាខ្លះ្វីត្បិតតែលោកក៏មានប្រសាសន៍ដែរថាវាមានការសិក្សាអំពីប្រជាធិបតេយ្យអំពីការរំលោភសិទ្ធិមនុស្សអីផងដែរប៉ុន្តែខ្ញុំចង់ជួយត្រង់ថាតើអាសេដ្ឋកិច្ចនេះសេដ្ឋកិច្ចនិងពាណិជ្ជកម្មដែលធ្លាក់ចុះនេះវាមានទំនាក់ទំនងបែបណាទៅនឹងការចាត់ថ្នាក់ប្រទេសមួយជាពិសេសប្រទេសកម្ពុជានេះថាជាប្រទេសដែលធ្លាក់ចូលក្នុងការកាន់អំណាចបែបផ្ដាច់ការបញ្សុំជឿលោកគុលបញ្ញាបាទអរគុណតាមពិតទៅអង្គភាព Economic Intelligence នេះគាត់សិក្សាអំពីគេហៅថាហានិភ័យទៅលើក្នុងប្រទេសមួយមួយពីពួកគាត់ឲ្យយោបល់ទៅអ្នកគេហៅថាខាងពាណិជ្ជករអ្នកខាងធុរកិច្ចអ្នកបានថាអ្នករស់ស៊ីអ្នកធ្វើពាណិជ្ជកម្មក៏ឲ្យព័ត៌មានទៅដើម្បីឲ្យគេពិនិត្យបើថាតើគួរទៅរស់ស៊ីនៅប្រទេសនោះឬអត់គេពិនិត្យមើលពីហានិភ័យហានិភ័យនឹងហើយដើម្បីពិនិត្យបានគាត់មើលពីហានិភ័យខាងនយោបាយខាងសេដ្ឋកិច្ចខាងសង្គមគាត់មើលខាងនយោបាយគាត់មើលទៅលើដំណើរការជាតិដៃចឹងបានជាយើងឆ្ងល់ដែរហើយបានជាអ្នកខាងសេដ្ឋកិច្ចហ្នឹងទៅមើលរឿងប្រជាធិបតេយ្យពីព្រោះរឿងហ្នឹងសំខាន់ណាស់ដើម្បីពិនិត្យមើលពីហានិភ័យនៃប្រទេសហ្នឹងព
ីព្រោះគេរកឃើញប្រទេសដែលមានដំណើរការប្រជាធិបតេយ្យត្រឹមត្រូវនឹងគឺថាហានិភ័យសម្រាប់ឲ្យអ្នករស់ស៊ីអ្នកធ្វើពាណិជ្ជកម្មគឺថាតិចទេមិនសូវច្រើនទេដូចជានៅសហភាពអឺរ៉ុបណាសហភាពអឺរ៉ុបគឺថាប្រជាធិបតេយ្យគេល្អបានត្រឹមត្រូវជាពិសេសនៅខាងប្រទេសគេហៅ Scandinavian ប្រទេស Norway ប្រទេសហ្វាំងឡង់ប្រទេសស៊ុយអែតលក្ខណៈនោះគឺថាបើថាចង់រស់ស៊ីនោះគឺថាគេមានច្បាប់គេមានទ្រព្យមាននីតិរដ្ឋត្រឹមត្រូវការគោរពសិទ្ធិត្រឹមត្រូវគឺថាហានិភ័យនឹងទៀតហ្នឹងអញ្ចឹងទៅគេអាចទៅរស់ស៊ីទៅគឺថាគេអាចដឹងតែពីគឺថាអាចគ្រប់គ្រងបាននៅហានិភ័យមិនអាចធ្វើឲ្យមានបញ្ហាសង្គមវិបត្តិនយោបាយវិបត្តិអីទេហើយគេរកពីប្រទេសនៃការបាច់ការហ្នឹងគឺហានិភ័យហ្នឹងខ្ពស់ណាស់គឺថាទៅរស់ស៊ីបើថារស់ស៊ីបានតែអ្នករស់ស៊ីគឺថាគេប្រវាញ់លឿនយកចំណេញលឿនទេដែលអាចទៅរកស៊ីកន្លែងនៅបានឆាប់កាត់ដើម្បីយកការកេងប្រវ័ញ្ចឹងហើយបានគេរកឃើញកម្រិតនៃការបែងចែកផលហ្នឹងមិនត្រឹមត្រូវហ្នឹងដោយសារអីដោយសារតែការរកស៊ីហើយនឹងការគប់ខិតគ្នារវាងអ្នកមានអំណាចហើយជាមួយនឹងអ្នករកស៊ីហ្នឹងដើម្បីយកការកេងប្រវ័ញ្ចពីធនធានធម្មជាតិរបស់ប្រជាជននៅក្នុងប្រទេសហ្នឹងយកផលប្រយោជន៍ហ្នឹងវាលឿនពេកអត់បានបែងចែកផលគិតពីស្ថិរភាពត្រឹមត្រូវទេអញ្ចឹងហើយបានគេមានការវោហវែងពីរឿងប្រជាធិបតេយ្យនេះគណៈប្រទេសយើងប្រទេសដែលធ្លាក់ទៅក្នុងរបបផ្ដាច់ការមានការគ្រប់សិទ្ធិលោកមានការគ្រប់ច្បាប់ទម្លាប់នីតិរដ្ឋត្រឹមត្រូវហ្នឹងវាធ្វើឲ្យមានហានិភ័យខ្ពស់ហើយក៏មានបញ្ហារឿងធ្វើឲ្យមានការលំបាកនៅក្នុងកិច្ចការរដ្ឋាភិបាលកម្មដែរជាពិសេសតក្កិនទៅនឹងការអនុវត្តតាមនីតិរដ្ឋហើយនឹងធ្វើពុករួយពូមធ្វើពុករួយនេះក៏ជាឧបសគ្គធំទៅលើអ្នកការរដ្ឋាភិបាលដែរការរដ្ឋាភិបាលធំឲ្យធំធေါ်ដែរគឺថាគេមិនអាចរកស៊ីទៅបានផលចំណេញត្រឹមត្រូវទេប្រទេសជាពិសេសក្រុមហ៊ុនដែលគេហៅថាមានការគោរពនៅភាពត្រឹមត្រូវនៃតម្លាភាពសេចក្ដីសុខភាពហ្នឹងគេថាគេមិនអាចធ្វើបានទេបើតកណាមកដំណើរការនៅក្នុងប្រទេសហ្នឹងគេថាមានការគ្រប់គ្រងប្រព្រឹត្តធ្វើពុករួយអញ្ចឹងវាអាចខុសច្បាប់នៅប្រទេសគេឧទាហរណ៍ថាអ្នកក្រុមហ៊ុនពីសហរដ្ឋអាមេរិកមួយគេមានច្បាប់នៅសហរដ្ឋអាមេរិកគេហាមឃាត់អំពីរឿងធ្វើពុករួយហើយបើនៅមកប្រទេសមួយដែលបដិការហើយមានការគ្រប់គ្រងគេសង្កត់យកអានេះគេហៅថាការទាញយកសំណុកពីក្រុមហ៊ុនហ្នឹងគឺធ្វើឲ្យក្រុមហ៊ុនហ្នឹងខុសច្បាប់នៅក្នុងមិនមែននៅក្នុងប្រទេសផ្ដាច់ការហ្នឹងទេប៉ុន្តែវាខុសច្បាប់នៅក្នុងប្រទេសសហរដ្ឋអាមេរិកអញ្ចឹងអញ្ចឹងហើយវាមានការលម្អដល់ក្រុមហ៊ុនអញ្ចឹងហើយបានគេវោហវែងពីរឿងប្រជាធិបតេយ្យនេះដើម្បីឲ្យព័ត៌មានទៅអ្នករស់ស៊ីហ្នឹងថាអ្នករស់ស៊ីហ្នឹងត្រូវមានការប្រយ័ត្នប្រយែងបើទោះបីឃើញមានបញ្ហាកំណើនសេដ្ឋកិច្ចអីល្អមែនប៉ុន្តែគេរកឃើញទិដ្ឋភាពខាងប្រជាធិបតេយ្យនេះគឺថាយើងមានបញ្ហាដែលយើងធ្លាក់ចុះទៅដល់ពពកដាច់ការមួយដែលធ្វើឲ្យមានហានិភ័យខ្ពស់ពីរឿងស្ថិរភាពសម្រាប់ការរស់ស៊ីបាទលោកគុលបញ្ញាលោកមានប្រសាសន៍នេះធ្វើពីរឿងតំណែងតំណងរវាងប្រព័ន្ធគ្រប់គ្រងបែបផ្ដាច់ការហើយនឹងកំណើនសេដ្ឋកិច្ចនេះធ្វើឲ្យខ្ញុំនឹកឃើញដល់ប្រទេសចិនយើងដឹងហើយប្រទេសចិនគឺជាប្រទេសដែលកាន់អំណាចផ្ដាច់ការគឺជាប្រទេសដែលមានបកតែមួយហើយមានការរំលោភសិទ្ធិមនុស្សអីជាដើមក៏ប៉ុន្តែទីបំផុតទៅប្រទេសចិននៅតែខ្លាំងចំពោះប្រទេសកម្ពុជាក៏ដោយចុះ40ឆ្នាំមុនយើងនៅក្រោមការគ្រប់គ្រងរបស់ចិននៅក្រោមរបបខ្មែរក្រហមទីបំផុត40ឆ្នាំក្រោយមកយើងវិលមកក្រោមការគ្រប់គ្រងរបស់សេដ្ឋកិច្ចយោធារបស់ចិនតដែលចិនពេលនេះផលិតសម្ភារៈដាក់លក់ពេញពិភពលោកទាំងអស់ទៅដល់ប្រទេសណាក៏ឃើញសម្ភារៈសុទ្ធតែ made in china ធ្វើពីប្រទេសចិនអីទាំងអស់តើលោកពន្យល់បែបណាទៅចំពោះតំណែងតំណងចំពោះប្រទេសចិនដែលឡែកប្រទេសចិនតែមួយដែលមានប្រព័ន្ធផ្ដាច់ការដែរមានការរំលោភ
្ធិមនុស្សដែលមានអំពើពុករលួយដែលយើងធ្លាប់ឃើញតាមសារព័ត៌មានកាត់ទោសប្រហារជីវិតមន្ត្រីនេះមន្ត្រីនោះអីជាដើមក៏ប៉ុន្តែអាចនៅរក្សាឧត្តមភាពផ្នែកសេដ្ឋកិច្ចបានលោកគុលបញ្ញាបាទតាមពិតទៅប្រទេសចិននេះដល់ដំណាក់កាលដែលបើសិនគាត់នៅតែដើរតាមបាច់គុំនេះដូចមុនសម័យគេហៅថារបៀបទីសាស្ត្ររបៀបដូចម៉ៅទីតុងបាច់គុំនេះដាច់ការគេថាដាច់ខាតពេកគឺថាប្រទេសចិនយើងឃើញទស្សវត្ស60ក្រិចក្រខ្លាំងណាស់ក្រិចក្រខ្លាំងណាស់ដែលក្រោយក្រោយមកទេដែលគាត់ចាប់ដើមមានការដែលបើកតែលំហដែលគេហៅមានការកែតម្រង់នយោបាយឲ្យមានសេរីភាពខ្លះសេរីភាពគាត់ចាប់ដើមមកឲ្យមានសេរីភាពខាងសេដ្ឋកិច្ចហើយក៏មានសេរីភាពខាងនយោបាយខ្លះខ្លះនៅក្នុងប្រទេសចិនដែរអញ្ចឹងហើយបានជាមានកំណើនសេដ្ឋកិច្ចអញ្ចឹងវាមានតំណែងដំណោះគ្រាបើសិនជាប្រទេសចិននៅតែអនុវត្តរបៀបនយោបាយកុម្មុយនីសដោយសម័យម៉ៅទីតុងម្លេះបន្តភាពក្រីក្រហើយនឹងការកើឡើងនៅពាណិជ្ជកម្មសេដ្ឋកិច្ចនេះគឺថាមិនអាចងើបផុតបានទេគឺថានៅភាពក្រីក្រនឹងខ្លាំងណាស់អញ្ចឹងហើយបានជាមានការដួលរលំនៃរបបកុម្មុយនីសនោះនៅសហភាពសូវៀតតែប្រទេសចិនឥឡូវនេះអាការកែតម្រង់នេះគាត់នៅមានបញ្ហាយឺតយ៉ាវមានការយឺតយ៉ាវជាសិទ្ធិកែតម្រង់រឿងនយោបាយនៅប្រទេសតៃនេះដោយគាត់យកបញ្ហារឿងទំហំប្រជាពលរដ្ឋនោះវាធំពេកកែតម្រង់លឿនពេកឲ្យសេរីភាពទៅប្រជាពលរដ្ឋអីចឹងទៅអាចធ្វើមានប៉ះពាល់ការខាននៃការអភិវឌ្ឍរបស់គាត់អីចឹងទៅគាត់មានបញ្ហាឡែកចឹងទៅប៉ុន្តែអ្វីដែលការវិវត្តនោះគឺថាប្រទេសចិនមិនអាចគេចផុតពីការកែតម្រង់នយោបាយទេហើយប្រជាពលរដ្ឋពីមួយថ្ងៃទៅថ្ងៃនៅប្រទេសចិននោះគឺថាគេទាមទារឲ្យមានការកែតម្រង់ខាងនយោបាយគេចង់ឲ្យមានសេរីភាពគេចង់បានសេរីភាពពីព្រោះថាកាលណាសេដ្ឋកិច្ចមានការរីកចម្រើនតិចទៅប្រជាប្រដ្ឋធម្មតាគេចង់បានសិទ្ធិសេរីភាពព្រោះការបានបាយញ៉ាំមួយឆ្អែតហ្នឹងគឺថាមិនគ្រប់គ្រាន់មានសម្ភារៈហ្នឹងមិនគ្រប់គ្រាន់ទេប្រជាប្រដ្ឋគេត្រូវការចង់បានសេរីភាពគេហៅស្ដីថ្លៃថ្នូរជាមនុស្សបច្ចេកទេសអញ្ចឹងបានប្រទេសប្រជាប្រដ្ឋចិនយុវជនសម័យក្រោយគេទាមទារឲ្យមានការកែតម្រង់ដែរប៉ុន្តែរដ្ឋាភិបាលចិននៃបកកុម្មុយនីសចិនហ្នឹងក៏នៅតែគិតស្កត់តាមពិតប្រទេសចិនហ្នឹងគ្រាន់តែថារូបភាពនៃបតនៃកុម្មុយនីសទេប៉ុន្តែអ្វីដែលគាត់មានការប្រែប្រួលនោះគឺថាគាត់បានធ្វើកំណែតម្រង់សេរីភាពខាងសេដ្ឋកិច្ចហ្នឹងច្រើនគាត់សាការកែតម្រង់ហ្នឹងឲ្យតែធ្វើឲ្យមានការរីកចម្រើនអានេះគាត់តែខ្ញុំចង់ពន្យល់ប៉ុន្តែគាត់ថាមិនមែនមានន័យថាមនុស្សកុម្មុយជាកុម្មុយនីសបាយការទេដែលជាការដែលធានាឲ្យមានកំណើនសេដ្ឋកិច្ចឬក៏អភិវឌ្ឍត្រឹមត្រូវគឺថាសេរីភាពទេប៉ុន្តែគាត់ថាចិនមានការអភិវឌ្ឍសេរីភាពខាងនយោបាយនេះមានការយឺតយ៉ាវមានការយឺតយ៉ាវប៉ុន្តែมันអាចគិតផុតទេអញ្ចឹងហើយបានគេរកឃើញថាប្រទេសចិននៅតែជួបហានិភ័យដែរបើមិនយ៉ាងមិនមានការកំណែតម្រង់ខាងនយោបាយនេះឲ្យបានត្រឹមត្រូវហានិភ័យរបស់គាត់នៅខ្ពស់ណាស់ការអភិវឌ្ឍពាណិជ្ជកម្មសេដ្ឋកិច្ចបច្ចុប្បន្នរីកចម្រើនហ្នឹងវាអាចធ្លាក់ចុះនៅមានបញ្ហាវិបត្តិប្រទេសនៅពេលណាដែលមានបញ្ហាកំណើនសេដ្ឋកិច្ចទៅវិបត្តិសេដ្ឋកិច្ចទៅគឺថាប្រទេសនឹងអស្ថិរភាពអស្ថិរភាពធ្វើឲ្យមានបញ្ហាធំដុំឲ្យកើតឡើងនៅប្រទេសចិនដែលមិនអាចដូចនៅសាភ័យអរ៉ុបអីទៀតទេគាត់ថាគេបាទអរគុណលោកគុលបញ្ញាបាទខ្ញុំបាទសូមអរគុណលោកគុលបញ្ញាដែលចូលរួមផ្ដល់ទស្សនៈជុំវិញការសិក្សាថ្មីមួយថាប្រទេសកម្ពុជាពេលនេះបានចាត់ចូលទៅក្នុងជំពូកក្រមប្រទេសផ្ដាច់ការបាទខ្ញុំបាទសូមអរគុណលោកគុលបញ្ញាតែត្រឹមនេះដោយពេលវេលាខ្លីខ្ញុំបាទសូមគោរពលាហើយសុខសប្បាយឆ្នាំថ្មីលោកគុលបញ្ញា
បាទសុខសប្បាយខ្លាំងហើយជូនលោកជំនាន់បងផងអាស្មីបាទបាទលោកនេះជាទីមេត្រីក្រមគ្រូសានិងសកម្មជនមួយចំនួនបានប្រមូលផ្ដុំគ្នាតវ៉ាជាលើកទី3នៅមុខស្ថានទូតរុស្ស៊ីនៅថ្ងៃពុធទី9មករានេះដើម្បីស្នើសុំរដ្ឋាភិបាលប្រទេសរុស្ស៊ីជួយអន្តរាគមន៍ករណីលោករ៉ាត់រ៉ាត់មូនីដែលកំពុងជាប់ឃុំឃាំងក្នុងពន្ធនាគារពាក់ព័ន្ធនឹងការផលិតវីដេអូឲ្យសារព័ត៌មាន RT គឺ Russia Today របស់ប្រទេសរុស្ស៊ីស្ថានទូតរុស្ស៊ីបង្ហាញពីអមនុស្សធម៌ដោយសារតែមិនព្រមជួយដោះស្រាយសំណូមពររបស់គ្រួសារលោករ៉ាត់រ៉ាត់មូនីលោកសនចន្ទរដ្ឋាមានសេចក្តីរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington មន្ត្រីស្ថានទូតរុស្ស៊ីបានចេញមកជួបក្រុមគ្រួសារនៅសកម្មជននោះទេនៅថ្ងៃទី9ខែមករានេះហើយអាញាធរក៏បានរៀបរៀងនៅរដ្ឋបတ်ការតូវានេះថែមទៀតផងសមាជិកនឹងក្រុមសន្តិសុខសាលារដ្ឋាភិបាលព្រំពេញបានរុញច្រាននឹងចាប់ផ្សែងក្រុមតូវាមកម្ខាងផ្លូវវិញនៅពេលដែលប្រកបព្យាយាមទៅឈោះខ្សែតូវានៅខាងមុខស្ថានទូតរុស្ស៊ីភរិយាលោករ៉ារ៉ូម៉ានីអ្នកស្រីឡុងកំហៀងថ្លែងថាលោកស្រីលើកគ្នាមកតូវាជាថ្មីនេះដោយសារតែស្ថានទូតរុស្ស៊ីនៅក្រុងភ្នំពេញមិនបានឆ្លើយតបនឹងសំណើរបស់អ្នកស្រីដែលស្នើសុំអរថាបាក្រុងមូស្គូជួយអន្តរាគមន៍ឲ្យមានការដោះលែងស្វាមីរបស់អ្នកស្រីត្រឡប់ទៅវិញអ្នកស្រីអះអាងថាអ្នកស្រីនៅលើគ្នាទៅតវ៉ានៅខាងមុខស្ថានទូតរុស្ស៊ីនេះជាបន្តទៀតដោយសារតែលោកស្រីយល់ថារដ្ឋាភិបាលរុស្ស៊ីមានចំណែកទទួលខុសត្រូវក្នុងករណីនេះព្រោះស្វាមីអ្នកស្រីជាអ្នកជួយផ្លឹកខ្សែភាពយន្តឯកសារឲ្យសារព័ត៌មាន RT ឬ Russia Today ដែលត្រូវបានគ្រប់គ្រងដោយរដ្ឋាភិបាលក្រុងមូស្គូដែលខ្ញុំបានជួយកសែត RT ហ្នឹងច្រើនរឿងមកហើយអញ្ចឹងទៅក្រុមហាភិបាលរុស្ស៊ីត្រូវតែទទួលខុសត្រូវធ្វើយ៉ាងណាឲ្យកសែតរបស់ខ្លួនហ្នឹងអាចធ្វើការងាររបស់ពួកគេហ្នឹងបានដោយគ្មានការគំរាមកំហែងឥឡូវនេះរដ្ឋាភិបាលខ្មែរចាប់ប្តីខ្ញុំអញ្ចឹងរដ្ឋាភិបាលរុស្ស៊ីត្រូវតែមានការអន្តរាគមន៍ដើម្បីធានាថាការផ្សាយរបស់កសែត RT របស់ពួកគេនោះគ្មានទទួលការគំរាមកំហែងបំផិតបំភ័យពីអ្នកណាឡើយអាស៊ីសេរីបានផ្ញើសំណួរតាមសារអេឡិចត្រូនិកឬអ៊ីមែលទៅកាន់ស្ថានទូតរុស្ស៊ីប្រចាំក្រុងភ្នំពេញចំនួន2ដងទៅហើយតាមអាស័យដ្ឋានដែលមាននៅក្នុងគេហទំព័ររបស់ស្ថានទូតដើម្បីសុំការបំភ្លឺជុំវិញរឿងនេះក៏ប៉ុន្តែមិនទទួលបានការឆ្លើយតបណាមួយឡើយគិតត្រឹមម៉ោងផ្សាយនេះមន្ត្រីនៅពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសឹងសែនករណាថ្លែងថាមន្ត្រីស្ថានទូតរុស្ស៊ីគួរតែជិះមកជួបឬមានការឆ្លើយតបណាមួយជាមួយក្រុមគ្រួសារលោករ៉ាត់រ៉ូម៉ានីមិនគួរណាប្រងើកកន្តើយបែបនេះទេលោកថ្លែងថាអេរយាប័តបែបនេះរបស់មន្ត្រីស្ថានទូតរុស្ស៊ីនៅក្រុងភ្នំពេញថាជាទង្វើអមនុស្សធម៌និងអគុណធម៌លោកក៏ជំរុញឲ្យតុលាការពិចារណាបានគ្រប់ជ្រុងជ្រោយក្នុងករណីនេះព្រោះថាលោករ៉ារ៉ូម៉ានីមិនមែនជាអ្នកសម្រេចចិត្តនៅក្នុងការផលិតឬក៏ចេញផ្សាយភាពយន្តឯកសារម្ដាយខ្ញុំលោកខ្ញុំនេះទេគួរតែពិចារណាទៅលើសិទ្ធិសេរីភាពរបស់មនុស្សបើសិនជាយើងមិនមានភ័ស្តុតាងអីគ្រប់គ្រាន់យើងមិនគួរណាជ្រើសផ្លូវក្នុងការឃុំខ្លួនដើម្បីគ្រាន់តែជាហេតុផលមួយដាក់សម្ពាធឲ្យជននឹងដើម្បីទទួលនៅអ្វីដែលខ្លួនអត់បានប្រព្រឹត្តឲ្យបែបហ្នឹងវាជារឿងមួយប៉ះពាល់នៅសេរីភាពរបស់បុគ្គលនឹងសង្គមណាប្រធានសហព័ន្ធសហជីពកម្មករសំណង់កម្ពុជាលោករ៉ាត់រ៉ូម៉ានីបានចប់ឃុំអររយៈពេលជាង30ថ្ងៃទៅហើយគិតចាប់តាំងពីលោកត្រូវបានចាប់ខ្លួននៅប្រទេសថៃកាលពីដើមខែធ្នូកន្លងទៅលោកត្រូវបានចាប់ប្រកាន់ពីបទញុះញង់ឲ្យមានការរើសអើងដែលប្រឈមទៅនឹងការចាប់ពន្ធនាគាររហូតដល់ទៅ3ឆ្នាំប្រសិនបើតុលាការសម្រេចឲ្យលោកមានទោសមែននោះសមាជិករបបក្រុងភ្នំពេញបានចាប់ប្រកាន់លោកថាបានផ្ដល់លើការឲ្យទូអងម្ដាយនិងកូន2នាក់ដើម្បីឲ្យពួកគេនិយាយកុហកនៅក្នុងភាពយន្តឯកសារជឿនដោផ្លូវភេទម្ដាយខ្ញុំលោកខ្ញុំដែលសមាជិកចាត់ទុកថាជាវីដេអូប្រឌិតប៉ះពាល់ដល់កិត្តិយសស្ត្រីខ្មែរនិងបំផ្លាញកេរ្តិ៍ឈ្មោះកម្ពុជា
ទោះបីជាយ៉ាងណាទូអង្គម្នាក់នៅក្នុងខ្សែភាពយន្តឯកសារនេះធ្លាប់បានអះអាងប្រាប់អាស៊ីសេរីថានាងមិនបានទទួលលុយកាក់ពីលោករ៉ារ៉ូម៉ានីនិងក្រុមការងាររបស់សារព័ត៌មានអធីឡាយហើយអ្វីដែលនាងបានរៀបរាប់នៅក្នុងភាពយន្តឯកសារនេះគឺជារឿងពិតផ្ទាល់ខ្លួនរបស់នាងលោករ៉ារ៉ូម៉ានីត្រូវបន្តចាប់ឃុំក្នុងពន្ធនាគារព្រៃសតទៅទៀតតាមអំណាចនៃដីកាសម្រេចរបស់ចៅក្រមស៊ើបសួរលោកសេរីធីដែលបានចរានចោលពីបណ្ដឹងសុំនៅក្រៅឃុំរបស់លោកកាលពីពេលថ្មីៗនេះក្រុមហេតផលថាដើម្បីកុំឲ្យប៉ះពាល់ដល់ដំណើរការក្តីខ្ញុំសនចារថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនស្នើឲ្យគណៈកម្មការមានការយោគយល់ចំពោះបញ្ហាការបើកប្រាក់អតីតភាពការងារដោយគំដាក់បន្ទុកទៅលើថៅកែរោងចក្រក៏ប៉ុន្តែសហជីពយល់ថាថ្នាក់ដឹកនាំរបបក្រុងភ្នំពេញគួរតែអន្តរាគមន៍ឲ្យម្ចាស់រោងចក្រទូទាត់ប្រាក់បំណាច់អតីតភាពការងារកាលពីឆ្នាំចាស់ឲ្យអស់ជាមុនសិនមុននឹងចាប់ផ្ដើមអនុវត្តការទូទាត់រៀងរាល់6ខែម្ដងបាទពីរដ្ឋធានី Washington លោកថនថារទីការព័ត៌មាននេះលោកហ៊ុនសែនថ្លែងនៅចំពោះមុខកម្មករនៅខេត្តតាកែវនៅថ្ងៃពុធទី9មករានេះថាប្រាក់អតីតភាពការងាររបស់កម្មករនឹងមិនបាត់បង់ទៅណានោះទេពលគឺនឹងត្រូវបើករយៈពេល6ខែម្ដងចាប់ពីឆ្នាំ2019នេះតទៅលោកស្នើឲ្យកម្មករយោគយល់ដោយគុំបង្ខំថៅកែរោងចក្រឲ្យបើកផ្ដាច់ប្រាក់អតីតភាពការងារឆ្នាំចាស់នៅត្រឹមខែមករានេះដោយលោកអះអាងថាការធ្វើរបៀបនេះនឹងបណ្ដាលឲ្យរោងចក្រប្រមាណ 2/3 ត្រូវបាត់ទ្វារបរិះខាងរូបនេះក៏បានប្រមានអ្នកដែលកំពុងធ្វើចលនាឲ្យគណៈកម្មការទៀមទាបើកផ្ដាច់ប្រាក់អតីតភាពការងារឆ្នាំចាស់នេះត្រូវបញ្ចប់សកម្មភាពរបស់ខ្លួនជាបន្ទាន់ស្រាប់តែមានរោងចក្រប្រហែលជា6រោងចក្របែរជាសុំទូទាត់នៅខែមករាហ្នឹងផ្ដាច់តែម្ដងអញ្ចឹងឥឡូវពូសុំសួរត្រឡប់ទៅវិញតើទុកឲ្យរោងចក្រនេះខ្សែធនតាមរយៈប្រមូលទុនទាំងអស់យកមកបើកឲ្យគណៈកម្មការតែក្នុងមួយពេលរួចហើយបិទរោងចក្រឬយ៉ាងណាខ្វួយខ្វួយពិចារណាមើលទៅពីមុននេះ 3-4 ឆ្នាំមិនតន់តឹងទូទាត់ផងតើតែគេប្រជុំបានគេទូទាត់អោហើយឥឡូវនេះតើមានក្រុមយុយងមកពីតាណាទៅដែលបង្កើតឲ្យមានស្ថានភាពបោកប្រាច់នៅក្នុងខែមករាឆ្នាំ2019នេះលោកហ៊ុនសែនសង្កត់ធ្ងន់ថាប្រសិនបើរោងចក្រត្រូវបិទទ្វារអ្នកដែលជួបការលំបាកមុនគេគឺកម្មករគណៈការផលិតសម្លៀកបំពាក់និងស្បែកជើងមិនមែនមានតែនៅកម្ពុជានោះទេហើយថៅកែរោងចក្រងាយនឹងទៅវិនិយោគនៅប្រទេសដែលមានប្រាក់ឈ្នួលទាបជាងកម្ពុជាច្បាប់ស្តីពីការងារដែលរបបក្រុងភ្នំពេញបានធ្វើវិសោធនកម្មកាលពីពាក់កណ្ដាលឆ្នាំ2018នោះតម្រូវឲ្យម្ចាស់រោងចក្របើកប្រាក់បំណាច់អតីតភាពដល់កម្មកររៀងរាល់6ខែម្ដងគឺនៅក្នុងខែមិថុនានិងខែធ្នូរបបនេះអះអាងថាការធ្វើបែបនេះដើម្បីការពារផលប្រយោជន៍កម្មករសម្រាប់បន្ទុកនយោជកក្នុងការទូទាត់ប្រាក់បំណាច់អតីតភាពការងារបញ្ជាការរសារទុកប្រាក់អតីតភាពរហូតដល់ពេលបញ្ចប់កិច្ចសន្យានិងកាត់បន្ថយការតវ៉ារឿងទូទាត់ប្រាក់បំណាច់ផ្សេងៗព្រមទាំងកាត់បន្ថយការចំណាយរបស់រដ្ឋដែលត្រូវសងចំនួនម្ចាស់រោងចក្រក្នុងករណីពួកគេរត់ចោលកម្មករទោះជាយ៉ាងណាសហជីពឯករាជ្យយល់ឃើញថាផលវិបាកនៃការទូទាត់ប្រាក់បំណាច់អតីតភាពការងាររៀងរាល់6ខែម្ដងនោះគឺថៅកែរោងចក្រនឹងងាយស្រួលបញ្ឈប់កម្មករនៅពេលពួកគេមិនពេញចិត្តកម្មករណាម្នាក់ដោយគ្រាន់តែយកលេសថាឈប់បន្តកិច្ចសន្យាឲ្យជាការស្រេចប្រធានសហភាពសហជីពកម្មករលោករងឈុនក៏សង្កត់ថាជាច្រើនឆ្នាំមកហើយដែលរបបលោកហ៊ុនសែនហាក់មានភាពលំអៀងឈរនៅខាងម្ចាស់រោងចក្រជាជាងឈរខាងកម្មករលោកថាករណីនេះម្ចាស់រោងចក្រគួរកំណត់រយៈពេលជាក់លាក់ក្នុងការបើកផ្ដាច់ប្រាក់បំណាច់អតីតភាពការងារដើម្បីឲ្យកម្មករទទួលបានកញ្ចប់ថវិកាធំ
អាចយកទៅប្រើប្រាស់តាមតម្រូវការរបស់ពួកគាត់លោកជឿជាក់ថាម្ចាស់រោងចក្រអាចមានលទ្ធភាពធ្វើបែបនេះបានចំណុចបើកដំបូងយើងគិតដល់5ឆ្នាំសិនទៅដល់3 4ខែក្រោយទៀតទៅយើងបើក5ឆ្នាំទៀតទៅវាត្រូវបញ្ចប់ហើយហើយមិនត្រូវបើករំលោះគឺបើក6ខែម្ដង6ខែម្ដងជួបគាត់10ឆ្នាំជាងអីទៅសួរថាប្រមាណ10ដងទៅបានចប់នៅអតីតភាពរបស់គាត់នឹងហើយដែលគាត់បានបើកមកនឹងលុយវារាយរាយគាត់មិនអាចយកទៅប្រើប្រាស់អីដុំកភួនណានោះបានទេបាទហើយបើសិនណាលោកនាយករដ្ឋមន្ត្រីពិតជាមានទឹកចិត្តស្មោះត្រង់ជួយឲ្យកម្មករពិតប្រាកដមែនត្រូវតែធ្វើអន្តរាគមន៍រឿងទាំងអស់នេះដើម្បីឲ្យនយោជកត្រូវតែផ្ដល់ប្រាក់អតីតភាពត្រូវបញ្ចប់អាឆ្នាំចាស់កន្លងមកហ្នឹងហើយចាំយើងអនុវត្តចាប់ពី2019នេះ6ខែម្ដង6ខែម្ដងទៅបាទថ្នាក់ដឹកនាំសហជីពលោកនេះបន្តថាបញ្ហាបាក់ប្រាក់បំណាច់អតីតភាពការងារនេះនឹងមិនបណ្ដាលឲ្យរោងចក្រត្រូវខ្សែធនហើយបាត់ធឿនលែងដំណើរការនោះទេផ្ទុយទៅវិញបញ្ហាប្រឈមសំខាន់ដែលម្ចាស់រោងចក្រអាចពិចារណាឈប់វិនិយោគនៅកម្ពុជាគឺការបាត់បង់ប្រព័ន្ធអនុគ្រោះ EBA នៅទីផ្សារអឺរ៉ុបទៅវិញទេលោកទទូចឲ្យរបបកងភ្នំពេញងាកទៅស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញដើម្បីកុំឲ្យកម្ពុជាត្រូវខាត់បងប្រយោជន៍ដល់ធំពីវិស័យកាត់ដេរខណៈអសានវិទរបស់សហភាពអឺរ៉ុបរឿងដកប្រព័ន្ធអនុគ្រោះពន្ធនេះកាន់តែខិតចូលមកដល់រហូតមកទល់ពេលនេះរបបកងភ្នំពេញបានបញ្ចេញថវិកាជាតិប្រមាណ22លានដុល្លារអាមេរិកសម្រាប់ដោះស្រាយបញ្ហាប្រាក់ខែនិងប្រាក់បំណាច់អតីតភាពការងារនៅពេលមានករណីថៅកែរត់ចោលរោងចក្រហើយរបបនេះនឹងត្រូវចំណាយកាន់តែច្រើនថែមទៀតប្រសិនបើកម្ពុជាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបមែននោះខ្ញុំបាទថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បាទតទៅនឹងរឿងកម្មកររោងចក្រនេះដែរនៅថ្ងៃនេះកម្មកររោងចក្រមួយឈ្មោះ WND នៅខណ្ឌមានជ័យជាច្រើនអ្នកដែលថៅកែបញ្ឈប់ពីការងារបាននាំគ្នាទៅសុំពឹងពាក់នឹងផ្ទៃសិទ្ធិជូនសហភាពការងារកម្ពុជាដើម្បីតស៊ូមតិផ្នែកផ្លូវច្បាប់ជាមួយសមាគមថៅកែរោងចក្រក្រសួងការងារនិងក្រុមអ្នកបញ្ជាទិញនៅទីស្នាក់ការសហភាពការងារកម្ពុជានៅសង្កាត់បឹងទំពុនទី2ខណ្ឌមានជ័យក្រុងភ្នំពេញលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៃទឹកព្រឹកនេះចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីបានលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV Asia សេរីដែលរៀបចំជូនលោកខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទលោកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់ VTV Asia សេរីជាភាសាខ្មែរសម្រាប់រាត្រីនេះចាប់តែត្រឹមនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់របស់ VTV Asia សេរីសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកនាងនៅកម្មវិធីផ្សាយរបស់យើងខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយ